ាបងប្អូនតាមចោលហើយបាទបានជឿចូលចូលខែមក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 ខែបងប្អូនសំអាងអាយអាយបងប្អូនកាប់មកយកនេះមើលមកផ្ទះទេជាបងកាប់ចោលអស់ហើយហើយញោមមកដេកយាមស្មានយកវាយមកលងុយហើយយ៉ាធ្វើជើងទៀតវាយតាមវាយមកមកគ្នាដែរអង្គុយចង់ស្ងោតខែបងតែបងមកវិញតែគេមកបងទេឲ្យពួកខ្ញុំវិញទាំងរហូតអត់ឃើញមកទៅដល់គ្មានដំណឹងអីអត់ទៅបាត់ឆាញ់បងចាក់ចាក់ទៅដល់ហើយខ្ញុំមកចាក់ហើយអត់មានមកសោះទៅស្នើផងដល់ស្ដេចគាត់ព្រៃឲ្យគេដល់កាយយកចៅផងគាត់ទៅរួមអាចចៅធ្វើការថែមកចៅស្អាតផងគាត់មានអ្នកមើលទៅផ្សាយចេញគាត់សំស្នើទៅធ្វើមកក៏មួយដែរចៃខាងគាត់ស្អាតបាទបីថ្ងៃស្អាតទៅថែមមកជាមួយដែរគេអត់ទៅធ្វើដែរបើមិនដល់ប្រាក់ខែឲ្យទៀតបងណាមួយថ្ងៃបងទៀតអាចយកកោះគឺទៀតព្រោះដោយសារតែចៃរំចោលដល់ទៅបីទៅលុយបាយទៅចានគាត់បាត់អស់ឯដែរចាលីតានឹងគូហែនឹងអត់តបបានអស់ឯនេះបងអើយបងទេដែរចឹងអត់តបបានអត់បានបើយកកាលទៅទៅទៅបាយគុំលុយមិនខែដែរអូនណាស់ទៅមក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 ម
ើអត់តាមទឹកមកបាទជនគួរលោកបានឃើញអត់ប្រមុខរដ្ឋាភិបាលហើយស្ថាប័នពាក់ព័ន្ធនោះបានឃើញនៅសម្ដីពិតនិងអារម្មណ៍ពិតរបស់បងប្អូនទាំងគាត់នៅរូបកតិកានេះបាទយើងសូមឲ្យបងប្អូននឹកដៃសម្ពាក់អង្គរបាទបងប្អូននៅការខ្វះខាតដោះស្រាយជីវភាពប្រចាំថ្ងៃបាទខ្ញុំសូមអរគុណរដ្ឋាភិបាលសម្បត្តិយោបាទលោកជួយបាទខ្ញុំសង្ឃឹមនៅមុតមាត់ថាវិនិច្ឆ័យកាលឲ្យតើលោកដឹងថាអង្គការកោមានបញ្ហាលំបាកទាំងឡាយណាលោកសង្ឃឹមជួយមកជួយដោះស្រាយជូនបងប្អូនជួយកម្មករយុវជនគ្រប់ទីកន្លែងទាំងអស់យើងសូម